កូនដែលអាយុថ្លៃកូនដែលល្អសំដៅទៅលើអីអាត្មាសួរញោមបន្តិចកូនប្រុសល្អទៅលើអីកូនស្រីល្អទៅលើអីហើយអាចារ្យយាយតាល្អត្រង់ណាកូនប្រុសល្អត្រង់ណាកូនស្រីល្អត្រង់ណាបើឆ្លើយតាមបែបក្មេងៗគេថាកូនប្រុសល្អត្រង់អាសង្ហាហ្នឹងណាមកវាសង្ហាវាទុកសក់វែងវាដាក់កវល2 3មកខាងស្លៀកខោលហែស្លៀកសក់ក្រហមទៅអាហ្នឹងសង្ហាហើយ ហើយចឹងដល់កូនស្រីល្អត្រង់ណាល្អត្រង់អាណាបកែតែងខ្លួនមួយខែដូរម៉ូត10 20ម៉ូតស្បែកជើងអីសិតអាមគូ500អាវដល់1000អីចឹងទៅតានកបោបអា1 1 5000អានឹងល្អសង្ហាហើយអាអានឹងបើយើងគិតតាមបែបក្មេងទេណាប៉ុន្តែបើនៅគិតទៅក្នុងតាមធម៌វិញកូនស្រីលំអត្រង់ចរិយាចរិយាមានរយាទល្អរំទុំអ្នកចេះអ្នកដឹងបណ្ឌិតឬអ្នកធំគេសម្លឹងចង់យកធ្វើមេផ្ទះ ហើយអ្នកដែលមានចរិយាល្អច្រើនបានជាប្រពន្ធរបស់អ្នកធំជាប្រពន្ធរបស់អ្នកមានឬអ្នកចេះដឹងហើយដល់តែអ្នកចូលចិត្តឆើតឆាយលៀកពាក់ខោចលើខោចត្រង់តែងខ្លួនរបៀបដូចថាឲ្យគេមើលមកថាអស្ចារ្យមានគេស្រឡាញ់មែនប៉ុន្តែគេស្រឡាញ់អារូបស្អាតនោះតលែងស្អាតគេលែងស្រឡាញ់ដែរគេមិនមែនសូវស្រឡាញ់ដោយចិត្តពីបេះដូងទេដូច្នេះហើយបើសិនជាចរិយាល្អគេស្រឡាញ់ចេញពីបេះដូងនឹងមួយអញ្ចឹងមនុស្សប្រុសល្អនៅត្រង់ណានៅល្អត្រង់មានវិជ្ជាឯនោះទេបើប្រុសនឹងមានវិជ្ជាចេះដឹងចេះជាជំហរគ្រួសារមានចិត្តគំនិតល្អគេលើកសឹកហ្នឹងល្អណាស់កូនពីណាគេល្អណាស់អញ្ចឹងណាចង់បានយកមកជាកូនភាសាជាចៅភាសាហើយបើសិនជាអាហឺហាបែបលយហ្នឹងគេស្រឡាញ់តែបើស្រឡាញ់ពេលអាលយហ្នឹងទៅលេងលុយគេលែងស្រឡាញ់អញ្ចឹងបានថាមនុស្សស្រីល្អត្រង់ចរិយារីឯមនុស្សប្រុសល្អនៅត្រង់មានវិជ្ជាមានសមត្ថភាពអាចធ្វើជាមេគ្រួសារឯយាយតាលំអនៅត្រង់មានសិលបើសិនជាយាយចំណាស់បែបជាងឲ្យខំលាបម្សៅដាក់ក្រេមម៉ាស្ការ៉ាតែងខ្លួនដើរទៅរោងបុណ្យគេយួរអាកតាបអាប្រែនប្រែនតម្លៃពី3000ពាក់ស្បែកជើងឲ្យ4 5000ជួនកាលគេមើលទៅអស់ចាស់ដែរទៅក៏លើកកេះគ្នាសោចទៅវិញក៏មានដែរអញ្ចឹងវាមកបែបប៉ុន្តែបើសិនជាមានសិលមានចរិយារំទុំគេមើលទៅអូយយាយនេះសុភាពរៀបសារហើយចុះដល់កូនវិញល្អត្រង់ណាមិនមែនល្អនៅលើសម្រស់ស្អាតនៅលើខោអាវទេកូនល្អត្រង់កូនណាមានធម៌5យ៉ាងជាមួយម៉ែឪទី1បតោនេសង្បរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវយើងចិញ្ចឹមគាត់វិញបើកូននឹងល្អមែនជិះសិតតែអាឡានទំនើបប៉ុន្តែមួយខែមិនទាន់មួយឆ្នាំមិនទាន់អើតមកដាយម្ដងហងម៉ែឪរត់តែប្រហុកហូបមិនបានជពាក់គេវត្តកអាកូនឬហាតែឯងក៏វានៅតែមិនជាកូនល្អប៉ុន្តែកូនមិនសូវមានឡានទំនើបអីក៏ដោយឲ្យតែចេះដឹងចិញ្ចឹមម៉ែចិញ្ចឹមឪអានេះបានគេហៅល្អឯទី2គេហៅថាកិច្ចចាំងនេសង្ប្រេសាមិកូនដែលល្អហ្នឹងម៉ែឪមានកិច្ចសុខចិត្តផ្អាកការងារខ្លួនមកជួយម៉ែឪហើយដល់កូនមិនល្អម៉ែឪឈឺធ្ងន់តិចពេកកូនរវល់ហ่ะកូនជាប់រវល់អត់បានទៅឯងប្រចាំតែគ្នាជាមួយអាបងបងស្រាប់តែឃើញបងរួចដើរលេងមាត់សមុទ្រផងឧបមាអញ្ចឹងចឹងហើយកូនដែលល្អគឺមកកិច្ចការជាមួយម៉ែឪឯទី3កុលវង្សង្ឃបេសាមិកូនដែលថែរក្សាពូជពងវងតកូលម៉ែឪធ្លាប់មានជំនឿអញ្ចឹងយើងកាន់តាមអញ្ចឹងបានវប្បធម៌ខ្មែរយើងសពថ្ងៃយើងឃើញជនភៀសសឹកយើងឃើញទាហានជួរមុខខ្វះបុកខ្វះបាយខ្វះអីអាឡ័យតែប្រយុទ្ធវាអត់មានពេលដាំបាយទេហើយនាយភៀសខ្លួនជនភៀសសឹកទាំងអស់រត់មកផ្ទះសម្បែងមើលតាមវីដេអូទៅឃើញឯអាលេះអាលុះផ្ទះអាលេះអាលុះក្បឿងអស់ហើយទ្រព្យសម្បត្តិគាត់គេកាយយកអស់ក៏មានហើយគាត់រត់មកចោលទាំងគោចោលទាំងក្របីចោលទាំងជ្រូកចោលទាំងឆ្កែមាសពេជ្រលុយកាក់ទ្រព្យសម្បត្តិយកមកអត់បានទេរត់ជួនកាលបែកម៉ែបែកកូនទៀតអត់មានទ្រព្យសម្បត្តិរស់នៅតាំងតដាបទៅនោះមនុស្សយើងដែលមានធម៌នៅខ្លួនអាណិតទៅជួយមនុស្សបែបនោះហើយអាត្មាមិនមែនទៅចំណែននិនទាឈ្នាននេះក្តាសាឲ្យញោមទេគ្រាន់តែឆ្ងល់ចង់សួរបន្តិចគេស្លាប់លន់នេះមិនគុំព្រមស្លាប់នឹងគេអាអេសងឲ្យលន់ឯងនៅរស់ហើយបន្ទាប់មកទៀត3ឆ្នាំ8ខែ20ថ្ងៃគេកុំអត់បាយឲ្យទៅលើកបន្លាយជីទៅលុបទប់ស្ទឹងបឹងទលេជាមួយគេហូបអង្គកបងអង្គមកកំប៉ុងទឹកមកផ្ទះគេស្លាប់ឲ្យលន់ឯងរស់ទៀតចេញពីនោះមកទៀតដើរបេះតកួនបេះតគៀតកាប់កក់កាប់អីឯណាទេចេះតែទៅលុយពួកលុយល្បាប់ផឹកតែទឹកជាមួយកបីបេះតែបន្លែផ្លែឈើជុំវិញក្លុកកបីដេកជុំមកហូបចេះតែរស់ហើយគ្មានឃើញមហារីកកាពះកំវៀនបេះដូងអីទេហើយដល់តែមកអាថ្មីថ្មីនេះ អាពីដើមមកអាសុនទរូអាអីផងអាជំងឺរាតត្បាតអីចេះតែឆ្លងផុតអាថ្មីថ្មីនេះអាកូវីដ19មកប្រមូលគេទៅរាប់លានអ្នកគេក្មេងក្មេងជាងយើងផងគេទៅអស់ហើយឯងអត់ព្រមទៅទៀតអានឹងមកពីអីញោមមកពីអីនេះហើយញោមឆ្លើយទៅខ្លីថាមកពីមិនតាន់អស់ប៉ុនត្រូវហើយមិនតាន់អស់ប៉ុនតើប៉ុនអីមកពីញោមធ្លាប់ជួយគេពីមុនមកញោមធ្លាប់ជួយគេពីមុនមកឃើញគេលុកទឹកជួយស្រង់គេឃើញគេខ្យល់កជួយគេឃើញគេខ្យល់ចាប់ជួយគេឃើញគេឈឺជួយកោះខ្យល់ជួយរកពេទ្យឃើញគេអត់បាយជួយឲ្យបាយគេហូបដូចអ្នកខ្លះប្រឡែងដើមប្រឡែងចាប់ប្រឡែងឲ្យជីវិតគេរស់ដូច្នេះហើយនៅស្រុកដែលមានភ័យអាសន្នអន់ក្រស្រាប់តែមានគេមកជួយយើងវិញអញ្ចឹងបានវប្បធម៌ខ្មែរយើងសពថ្ងៃយើងឃើញជនភៀសសឹកយើងឃើញទាហានជួមុខខ្វះបុកខ្វះបាយខ្វះអីអាឡ័យតែប្រយុទ្ធវាអត់មានពេលដាំបាយទេហើយនាយភៀសខ្លួនជនភៀសសឹកទាំងអស់រត់មកផ្ទះសម្បែងមើលតាមវីដេអូទៅឃើញឯអាលេះអាលុះផ្ទះអាលេះអាលុះក្បឿងអស់ហើយទ្រព្យសម្បត្តិគាត់គេកាយយកអស់ក៏មានហើយគាត់រត់មកចោលទាំងគោចោលទាំងក្របីចោលទាំងជ្រូកចោលទាំងឆ្កែមាសពេជ្រលុយកាក់ទ្រព្យសម្បត្តិយកមកអត់បានទេរត់ជួនកាលបែកម៉ែបែកកូនទៀតអត់មានទ្រព្យសម្បត្តិរស់នៅតាំងតដាបទៅនោះមនុស្សយើងដែលមានធម៌នៅខ្លួនអាណិតទៅជួយមនុស្សបែបនោះឧបត្ថម្ភចេះឧបត្ថម្ភចុះមនុស្សជួយគេក្នុងពេលគេមានអាសន្ននឹងដល់ពេលយើងវិញស្រុកមានភ័យអាសន្នអន់ក្រស្រាប់តែចេះតែមានគេមកជួយសង្គ្រោះយើងអញ្ចឹងហើយបានជីវិតយើងវាចេះតែនៅរស់ថ្លៃហ្នឹងមកពីយើងធ្លាប់ជួយគេនេះអាតណឹងហើយដែលគេហៅថាជួយគេគេជួយយើងវិញអូនអនុប្រទានកម្មនៅតែនឹងចម្រើនប្រជុំមួយដែរបានជាក្នុងទីនេះសំដៅទៅលើការដាំស្លឲ្យគេហូបឲ្យជីវិតគេរស់ដើម្បីបានមកជីវិតយើងអ្នកម្ចាស់បុណ្យរស់ជីវិតម៉ែឲ្យរស់ក៏យើងឲ្យជីវិតគេណាញ៉ាំណានេះចម្រើនប្រជុំមួយយើងនិយាយពីកូនវិញកូនដែលអាយុថ្លៃកូនដែលល្អសំដៅទៅលើអីអាត្មាសួរញោមបន្តិចកូនប្រុសល្អទៅលើអីកូនស្រីល្អទៅលើអីហើយអាចារ្យយាយតាល្អត្រង់ណាកូនប្រុសល្អត្រង់ណាកូនស្រីល្អត្រង់ណាបើឆ្លើយតាមបែបក្មេងៗគេថាកូនប្រុសល្អត្រង់អាសង្ហាហ្នឹងណាមកវាសង្ហាវាទុកសក់វែងវាដាក់កវល2 3មកខាងស្លៀកខោលហែស្លៀកសក់ក្រហមទៅអាហ្នឹងសង្ហាហ្នឹងហើយចឹងដល់កូនស្រីល្អត្រង់ណាល្អត្រង់អាណាបកែតែងខ្លួនមួយខែដូរម៉ូត10 20ម៉ូតស្បែកជើងអីសិតអាមគូ500អាវដល់1000អីចឹងទៅកាន់កាបូបអា1 4 5000អាហ្នឹងល្អសង្ហាហើយអាអាហ្នឹងបើយើងគិតតាមបែបក្មេងទេណាប៉ុន្តែបើនៅគិតទៅក្នុងតាមធម៌វិញកូនស្រីលម្អត្រង់ចរិយាចរិយាមានរយិនល្អរំទុំអ្នកចេះអ្នកដឹងបណ្ឌិតឬអ្នកធំគេសម្លឹងចង់យកធ្វើមេផ្ទះហើយអ្នកដែលមានចរិយាល្អច្រើនបានជាប្រពន្ធរបស់អ្នកធំជាប្រពន្ធរបស់អ្នកមានឬអ្នកចេះដឹងហើយដល់តែអ្នកចូលចិត្តឆើតឆាយលៀកពាក់ខោចលើខោចត្រង់តែងខ្លួនរបៀបដូចថាឲ្យគេមើលមកថាអស្ចារ្យមានគេស្រឡាញ់មែនប៉ុន្តែគេស្រឡាញ់អារូបស្អាតនោះតលែងស្អាតគេលែងស្រឡាញ់ដែរគេមិនមែនសូវស្រឡាញ់ដោយចិត្តពីបេះដូងទេដូច្នេះហើយបើសិនជាចរិយាល្អគេស្រឡាញ់ចេញពីបេះដូងនឹងមួយអញ្ចឹងមនុស្សប្រុសល្អនៅត្រង់ណានៅល្អត្រង់មានវិជ្ជាឯនោះទេបើប្រុសនឹងមានវិជ្ជាចេះដឹងចេះជាជំហរគ្រួសារមានចិត្តគំនិតល្អគេលើកសឹកហ្នឹងល្អណាស់អូកូនពីណាគេល្អណាស់អញ្ចឹងណាចង់បានយកមកជាកូនប្រសាជាចៅប្រសាហើយបើសិនជាអាហឺហាបែបលយហ្នឹងគេស្រឡាញ់តែបើស្រឡាញ់ពេលអាលយហ្នឹងទៅលេងលុយគេលែងស្រឡាញ់អញ្ចឹងបានថាមនុស្សស្រីល្អត្រង់ចរិយារីឯមនុស្សប្រុសល្អនៅត្រង់មានវិជ្ជាមានសមត្ថភាពអាចធ្វើជាមេគ្រួសារឯយាយតាលំអនៅត្រង់មានសឹងបើសិនជាយាយចំណាស់បែបជាងឲ្យខំលេបម្សៅដាក់ក្រេមម៉ាស្ការ៉ាតែងខ្លួនដាក់ទៅរោងប៉ុនគេយួរអាកតាអាប្រែនប្រែនតម្លៃពី3000ពាក់បែបជាង4 5000ជួនកាលគេមើលទៅអស់ចាស់ដែរបើក៏លើកេះគ្នាសោចទៅវិញក៏មានដែរអញ្ចឹងវាមកបែបប៉ុន្តែបើសិនជាមានសិលមានចរិយារំទុំគេមើលទៅអូយយាយនេះសុទេព្រៀបសារហើយចឹងដល់កូនវិញល្អត្រង់ណាមិនមែនល្អនៅលើសម្រស់ស្អាតនៅលើខោអាវទេកូនល្អត្រង់កូនណាមានធម៌5យ៉ាងជាមួយម៉ែឪទី1ផតោនេសង្ឃបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវយើងចិញ្ចឹមគាត់វិញ បើកូននឹងល្អមែនជិះសិតតែអាឡានទំនើបប៉ុន្តែមួយខែមិនទាន់មួយឆ្នាំមិនទាន់អើតមកដាយម្ដងហងម៉ែឪរត់តែប្រហុកហូបមិនបានជពាក់គេវ័នកអាកូនឬហាតែឯងក៏វានៅតែមិនជាកូនល្អប៉ុន្តែកូនមិនសូវមានឡានទំនើបអីក៏ដោយឲ្យតែចេះដឹងចិញ្ចឹមម៉ែចិញ្ចឹមឪអានេះបានគេហៅល្អឯទី2គេហៅថាកិច្ចចាំងនេសង្ព្រះសាមិកូនដែលល្អហ្នឹងម៉ែឪមានកិច្ចទុកចិត្តផ្អាកការងារខ្លួនមកជួយម៉ែឪហើយដល់កូនមិនល្អម៉ែឪឈឺធ្ងន់ពេកពេកកូនរវល់កូនជាប់រវល់អត់បានទៅឯងប្រចាំតែគ្នាជាមួយអាបងបងស្រាប់តែឃើញបងរូបដើរលេងមាត់សមុទ្រផងឧបមាអញ្ចឹងចឹងហើយកូនដែលល្អគឺមកកិច្ចការជាមួយម៉ែឪឯទី3កុលវង្សសន្តបេសាមិកូនដែលថែរក្សាពូជពងវងតកូលម៉ែឪធ្លាប់មានជំនឿអញ្ចឹងយើងកាន់តាមទី4ទីយ៉ាជាងបដិបាជាមិកូនដែលប្រតិបត្តិជាអ្នកទទួលមរតកពីម៉ែពីឪមកដោយការគោរពថែរក្សាគំនុកតិចទីទុកអនុស្សាវរីយ៍រលឹកដល់គាត់ផងឯទី5កូនណាដែលបានធ្វើបុណ្យជូនម៉ែឪពេលដែលស្លាប់ទៅគេហៅថាតេខិណាអនុបទសាមិកូនណាធ្វើបានប៉ុណ្ណឹងកូនល្អហើយទោះបីមិនបានជីឡានទៅលើកូនអ្នកស្រុកសរសើរថាអូយកូនគេក៏ល្អម្ល៉េះកូនគេក៏ល្អម្ល៉េះប៉ុន្តែបើកូននឹងមានហឺហាមែនប៉ុន្តែអត់ធ្វើអាពិធីទាំង5នឹងទេគេពីមាត់ទៅកូនមិនលះប៉ុន្តែម៉ែឲ្យលហាមមិនចឹងណាញោមណាចឹងមនុស្សក្នុងសង្គមយើងនេះពិបាកណាស់បើយើងល្អតែគេសរសើរបើយើងខុសទៅបន្តិចនិយាយពីមាត់អូយអាជីអាជឿអាជីអាចចូលអញ្ចឹងណាចឹងបានថាការសិក្សាពីមនុស្សវាពិបាកការរកការបប្រតិបត្តិរបស់មនុស្សយើងនឹងគឺថាធ្វើត្រូវគេសរសើរធ្វើខុសគេរិះគន់